ok នៅក្នុងវីដេអូនេះដែរខ្ញុំនឹងបង្ហាញអ្នកនរគ្នាទាក់ទងអំពីរបៀបក្នុងការrename ណាដូរឈ្មោះឬក៏ file folder នៅក្នុងប្រព័ន្ធប្រតិបត្តិការ OS ដែលមាននៅលើ computer Mac ណាជាការ rename ការបដូរឈ្មោះនៃ file គឺវាខុសប្លែកគ្នាពីនៅក្នុង Windows តែ Windows គឺយើង right click ហើយមកស្ដាប់យើងទៅ rename តែនៅក្នុង Mac នេះគឺយើងមិនបាច់ចាំធ្វើបែបហ្នឹងទេគឺយើងគឺវិធីខុសគ្នាចឹងកុំឲ្យខាត់ពេកយើងចូលទៅកាន់ពាក្យថា go នេះមកហើយយកពាក្យថា home មកខ្ញុំចូលទៅកាន់ folder មួយណាក៏បានដែរអូខេបន្តមកទៀតអ្នកនរគ្នាចូលទៅកាន់ពាក្យថាបាទឥឡូវចូលទៅកាន់ពាក្យថា file មួយណាមួយដើម្បីធ្វើការធ្វើតេស្តណាឥឡូវយើងចូលទៅកាន់ document មកខ្ញុំនឹងធ្វើការ rename file មួយឧទាហរណ៍ថាខ្ញុំ rename file មួយនេះជាដើម្បីធ្វើការ rename អ្នកនរគ្នា click ទៅលើ file ណាដែលយើងចង់ធ្វើការ rename មកបន្ទាប់ពីយើងរួចហើយយើងចុចភាសាទៀតបាទយើងគ្រាន់តែ click មកប៉ម្ដងទៀតមកគឺមកឆ្វេងទៅណាយើងធ្វើការបដូរវាបានហើយអញ្ចឹងខ្ញុំចង់បដូរវាគឺយើងចុចពាក្យថា command បាទ comment នេះហើយបាទដើម្បីបដូរវាលេង control A ហ្នឹងគឺស្មើនឹង command A ណាគឺយើងវាយមកឥឡូវថាខ្ញុំនិយាយថាឥឡូវដាក់ចេញគេ music picture អូខេនៅក្នុងនេះយើងមានអូខេឥឡូវមកថា data យើងទៅ ឬអូខេឬក៏តកតងជាមួយនឹង work អីចឹងទៅណាបានអ្នកនរគ្នាអាចដាក់បានអូខេខ្ញុំចុចបាយយើងចុច enter មកគឺយើងអាចដូរបានហើយអញ្ចឹងមិនថា file ឬក៏ folder ណាទេយើងអាចធ្វើតាមវិធីនឹងបានដូចគ្នាអូខេអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះហើយសូមបងប្អូនកុំភ្លេចជួយចុច like subscribe ក៏ដូចជា comment ដើម្បីបញ្ចេញជា comment មតិយោបល់ហើយដាក់ notification ដើម្បីកុំឲ្យរំលងកកខាននៅវីដេអូបន្តទៀតគណៈពេលនេះដែរខ្ញុំរកហ្វេនសូមអរគុណសូមជម្រាបលា